អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីតំរដ្ឋាដាក់ចំចំមិនញញើតមាត់ចំពោះបុរសបើករថយន្តបុករររយរបស់លោកអុកញ៉ាឌួងឆៃឃើញហើយទៅចិត្តខ្លាំងពេកតារាសម្ដែងនិងតារាបង្ហាញម៉ូដកញ្ញាតំរដ្ឋាបានដាក់ចំចំចំពោះបុរសម្នាក់ដែលបានបើកបុករថយន្តររយរបស់លោកអុកញ៉ាឌួងឆៃបណ្ដាលឲ្យក្រពើទ្វារកាលពីយប់ម្សិលមិញកញ្ញាទឹមរដ្ឋាបានបង្ហោះសារអមជាមួយនឹងវីដេអូដែល TVSB កំពុងសម្ភាសថាអាងអីលើកម្រាមដៃ10សំពះសំទោសខ្ញុំក្រណាស់ខ្ញុំគ្មានលុយទេតែបើសិនជាពួកយើងប៉ះពួកគាត់វិញតើយើងអាចធ្វើដូចពួកគាត់បានអត់គ្រាន់តែលើកម្រាមដៃ10សំពះសំទោសហើយចំតែកុំសង្ឃឹមដឹងតែមិនលើកលែងហើយសូម្បីតែមួយរៀលខ្មែរពិសេសខាងបងកង់3មួយចំនួនអញ្ចឹងគួរយកពាក្យសុំទោសខ្ញុំក្រខ្ញុំគ្មានលុយមកគោរពយកមករៀនច្បាប់ចរាចរណ៍ល្អជាងកុំធ្វើស្ទីលដដែលដដែលពេកការលើកឡើងរបស់ទឹមរដ្ឋាបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមគាំទ្រយ៉ាងពេញទំហឹងព្រោះបច្ចុប្បន្ននេះអ្នករត់តាក់ស៊ីនិងកង់3មួយចំនួនបើកបរមិនគោរពច្បាប់ចរាចរណ៍ឡើយមិនដែលខ្វល់សូម្បីតែភ្លើងស្តុបក្រហមគូរំលឹកថាហេតុការគ្រោះថ្នាក់ចរាចរណ៍រវាងបុរសម្នាក់និងលោកអុកញ៉ាឌួងឆៃបានកើតឡើងកាលពីវេលាម៉ោង1យប់រំលងអត្រាឈានចូលថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នៅចំណុចស្តុបសេរីភាពតាមបណ្ដោយផ្លូវកម្ពុជាក្រោមកែងផ្លូវព្រះមុនីវង្សស្ថិតក្នុងសង្កាត់មនោរម្យខណ្ឌ7មករាចាបន្ទាប់ពីមានរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍ដែលបុរសជាអ្នករត់តាក់ស៊ីពេលរាត្រីម្នាក់បើកប៉ះជាមួយនឹងរថយន្តស្រីទំនើបររយរបស់លោកអុកញ៉ាឌួងឆៃក៏មានមហាជនជាច្រើនបានបញ្ចេញមតិខុសៗគ្នាដោយអ្នកខ្លះបានលើកឡើងថាអាងតែសុំទោសរួចខ្លួនក្នុងនោះក៏មានកញ្ញាទឹមរដ្ឋាផងដែរដែលគាត់ឃើញហើយបិទជាទឹកចិត្តមែនទែនពីព្រោះថាបច្ចុប្បន្នគឺមានអ្នករត់តាក់ស៊ីអ្នករត់កង់3គឺជាច្រើនរូបឲ្យតែមានបញ្ហាអីអាងតែលើកម្រាមដៃ10សំទោសហើយចំប៉ុន្តែបើជាមិនសូវគ្រប់ច្បាប់ចរាចរណ៍ទៅវិញដូច្នេះហើយសូមបងបងទាំងអស់គ្នាគ្រប់ច្បាប់ចរាចរណ៍ដើម្បីថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា